Item list សារៈសំខាន់ក្នុងវីដេអូនេះអ្នកប្រើប្រាស់អាចប្រើរបាយការណ៍នេះដើម្បីផ្ទៀងផ្ទាត់ទំនិញដែលមាននិងថ្លៃដើមថ្លៃលក់ទំនិញទាំងអស់ដើម្បីមើលរបាយការណ៍សូមចុចទៅលើពាក្យថារបាយការណ៍បន្ទាប់មកចុចពាក្យថាទំនិញបន្ទាប់មកទៀតចុចពាក្យថាបញ្ជីឈ្មោះទំនិញពាក្យគន្លឹះសំខាន់ៗដើម្បីប្រើប្រាស់របាយការណ៍ឈ្មោះរបស់ទំនិញឬលេខកូដបង្ហាញពីឈ្មោះទំនិញប្រភេទទំនិញបង្ហាញពីប្រភេទផ្សេងៗនៃទំនិញឧទាហរណ៍ non inventory ជាប្រភេទទំនិញដែលមិនគ្រប់គ្រាន់ស្តុកប្រភេទបង្ហាញពីប្រភេទនៃទំនិញឧទាហរណ៍ដូចជាគ្រឿងស្រវឹងភេសជ្ជៈផ្សេងៗរង្វាស់ຂະຫນាតបង្ហាញពីរង្វាស់ຂະຫນាតនៃទំនិញដែលបានបង្ហាញឧទាហរណ៍ដូចជាកំប៉ុងកញ្ចប់ឬមួយជាដបជាកែវថ្លៃដើមជាថ្លៃដើមនៃទំនិញមួយតម្លៃលក់ជាថ្លៃលក់នៃទំនិញមួយដែលបានកំណត់ដោយអ្នកគ្រប់គ្រងជំរឿក្នុងការដាក់លក្ខខណ្ឌច្រោះទិន្នន័យទៅតាមផ្នែកនីមួយៗប្រភេទទំនិញប្រើសម្រាប់ជ្រើសរើសប្រភេទរបស់ទំនិញឧទាហរណ៍ដូច non inventory ប្រភេទប្រើសម្រាប់ជ្រើសរើសមើលទិន្នន័យតាមប្រភេទទំនិញឧទាហរណ៍កាហ្វេទឹកសុទ្ធគ្រឿងទេសរង្វាស់ຂະຫນាតប្រើសម្រាប់ជ្រើសរើសមើលទិន្នន័យតាមຂະຫນាតរបស់ទំនិញឧទាហរណ៍ unit កញ្ចប់កែវកំប៉ុងគីឡូប្រអប់ជាដើមឈ្មោះទំនិញប្រើសម្រាប់បញ្ចូលឈ្មោះទំនិញតែម្ដងឧទាហរណ៍ Coca-Cola ពិពណ៌នាប្រើសម្រាប់បញ្ចូលនៅទិន្នន័យពិពណ៌នាដែលអ្នកចងចាំនៃទំនិញដែលអ្នកចង់ស្វែងរកលេខ barcode ប្រើសម្រាប់បញ្ចូលលេខកូដទំនិញដែលអ្នកចង់ស្វែងរកបន្ទាប់មកចុចពាក្យថាច្រោះសូមអរគុណសម្រាប់ការទស្សនា